បាទសួស្តីបងប្អូនទាំងគ្នាព្រោះត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការធ្វើអក្សរនៅពីក្រោយ object ដែលយើងតែឃើញទៅលើរូបភាពឬក៏ poster មួយចំនួនដែលខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងកម្មវិធី Adobe Photoshop តោះអូខេអញ្ចឹងដើម្បីធ្វើបានខ្ញុំមាន3 step step ទី1គឺ duplicate layer ថ្មី step ទី2បង្កើតនៅអក្សរនិងរើស font ស្អាតៗហើយយើងទៅបង្កើតនៅ shadow step ទី3បង្កើត select ទៅលើ subject ហើយ mask វាអូខេអញ្ចឹងយើងចូលទៅក្នុង step 1របស់គ្នាអូខេអញ្ចឹងយើង duplicate layer មួយសិនអញ្ចឹងដើម្បី duplicate layer យើងមានវិធីច្រើនយើង unlock សិនមកយើងអាចអូសអាហ្នឹងយើងចាប់ទាញ layer ហ្នឹងយកមកតម្លាក់នៅកន្លែងនេះក៏យើងអាចបាន duplicate layer មួយដែរឬក៏មួយទៀតបងប្អូនអាចចុច shortcut អក្សរ Control + J អូខេ Control J ឬក៏មួយទៀតបងប្អូនចូលមកកន្លែង layer នេះហើយយកពាក្យថា duplicate layer ហើយកន្លែងនេះយើង rename ទៅតែបើយើងអត់ចង់ rename ក៏បានដែរនៅកន្លែងហ្នឹងយើង rename គឺដើម្បីឲ្យយើងងាយស្រួលចំណាំទេអូខេអញ្ចឹងយើងគាត់យក OK មកចេញលុបវាចោលមួយបន្ទាប់មក step 2យើងទៅវាយអក្សរទាំងអស់គ្នាអញ្ចឹងបាននៅខាងក្រោមនេះគឺវាអត់ស្មើគ្នាទេអញ្ចឹងយើងចាំបាច់ត្រូវតែយកអក្សរមួយហើយយកមករៀបវាឲ្យវាស្អាតបើយើងទៅសេអក្សរទៅ direct តែម្ដងពេលដែលយើងរៀបមកគឺវាអត់ស្អាតទេវាមានខ្ពស់ទៀតអញ្ចឹងណាអូខេអញ្ចឹងខ្ញុំវាយអក្សរមួយទៅចាប់ដើមវាយអក្សរបាទ W អូខេតោះមកខ្ញុំទាញមកខំនេះខ្ញុំដូរពណ៌សិនកន្លែងហ្នឹងខ្ញុំយកពណ៌ក្រហមអូខេyes យើងរៀបវាហើយសអេខ្ញុំយកពណ៌ Q អញ្ចឹងកន្លែងហ្នឹងបើសិនជាទូទៅរូបមួយចំនួនបើសិនជាវាស្មើបានក្រោមស្មើគឺយើងអាចទៅសេត direct តែម្ដងនៅកន្លែងហ្នឹងបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំរៀបវាសិនអូខេបន្ទាប់មកយើងទៅដាក់ shadow វាដាក់ shadow ចុចកន្លែង W ហ្នឹងមកហើយយកពាក្យ layer ចូល layer style ដាក់ shadow ដូចយកពណ៌ខ្មៅ yes ហើយខ្ញុំទាញ shadow មកកន្លែងនេះអូខេបន្តមកទៀតយើង copy shadow ហ្នឹង yes copy layer shadow ហ្នឹង yes copy ហើយយកមក apply លើនេះម្ដងចុចមក pass layer អូខេ pass layer លឿនកន្លែងហ្នឹងណាអូខេ pass layer អូខេបន្តមកយើងយក layer ដែលយើងបាន duplicate ហ្នឹងណាយកដាក់មកលើអូខេ
nhưng mà đã lừa kia bằng ó và tóm nó vì bắt nửa so này hãy đây mặt bắt cứ được sao tại layer nó cứ bên đường hàng lừa so nó bây giờ bật này thì những khơi nè những khơi layer những khơi nhà so nó làm một lừa vậy chắc nằm bay thôi so nó hàng cao bán nhưng thử đã xử lý nhưng mà can select từ lừa subject và tóm nó dùng mask ok chắc nhung bảo này được lại sẵn tóm nó dùng cho từ biết quick action yes quick action do select subject ឬក៏បងប្អូនចូលទៅកន្លែង select នេះហើយយកពាក្យ subject ក៏បានពីរនឹងដូចគ្នាណាអូខេអញ្ចឹងយកនេះក៏បានអូខេអញ្ចឹងវានឹងដាក់ select នៅកន្លែងដែលសំខាន់ជាងគេអូខេអញ្ចឹងយើងចូលមកកន្លែងហ្នឹងមកត្រួតពិនិត្យមើលអញ្ចឹងកន្លែងនេះ select វាចាប់អត់សូវបានល្អទេរូបភាពមួយចំនួនគឺវាចាប់បានល្អរូបភាពមួយចំនួនគឺចាប់អត់បានល្អទេអញ្ចឹងពេលដែលវាចាប់អត់សូវបានល្អអញ្ចឹងយើងត្រូវការបន្ថែម select បន្ថែម yes យើងចូលមកកន្លែងនេះមកចូលមក tool នេះបន្ទាប់មកខ្ញុំកន្លែងនេះយើង hold ស៊ីជាប់ហើយយើងទាញពីមកនេះយើងអូសវាមកហើយប្រឡែង yes យើងនឹងថែម select អាហ្នឹងពេលដែលយើងដាក់ select នៅខាងក្រៅតែឧទាហរណ៍ថា select នៅខាងក្នុងចេះអញ្ចឹង select នេះគឺវារៀងលៀនចេញនៅក្រៅអញ្ចឹងណាអញ្ចឹងដើម្បីឲ្យ select ហ្នឹងវារត់មកពាត់នៅកន្លែងស្បែកជើងហ្នឹងវិញយើងចុចឲ្យជាប់ហើយយើងអូសវា yes អូខេខុសគ្នាណាកន្លែងហ្នឹងបងប្អូនអ្នកគ្នាមួយ Alt មួយ Shift អញ្ចឹងកន្លែងនេះវានៅខាងក្រៅយើងដាក់ select នៅខាងក្រៅយើងចុច Shift ឲ្យជាប់ហើយយើង hold មក hold Shift ហើយយើងទាញវា yeah ok អញ្ចឹងគឺសរបស់យើងគឺដាក់នៅខាងក្រោមទេអញ្ចឹងយើងមិនចាំបាច់យកបន្ថែម select នៅកន្លែងនេះទេដោយសារវាអត់ដល់ណាកន្លែងហ្នឹងអូខេអញ្ចឹងខ្ញុំ mask វាចូលកន្លែងនេះដើម្បី mask យ៉ានេះអញ្ចឹងអក្សររបស់យើងនឹងមកខាងក្រោយនៃ subject របស់យើងដែលយើងបាន mask មិញហើយយើងបិទកន្លែងនេះចោលផងកន្លែងនេះយ៉ាបិទកន្លែងនេះចោលផងបន្ទាប់មកកន្លែងមួយចំនួនឃើញដាច់អញ្ចឹងណាឃើញដាច់ស្នាមដាច់អញ្ចឹងដើម្បីបន្ថែមឲ្យវាមកវិញបានយើងចូលមកកន្លែងហ្នឹងយកមកយើងចុចកន្លែង mask ហើយយើងចុចនៅកន្លែងនេះ make sure នៅកន្លែងហ្នឹងយកពណ៌សហើយយើងចូលទៅ brush tool បន្ថែមវាអូខេខ្ញុំដាក់ធំ10អូខេបន្ថែមទៀតមកវិញនេះប៉ុន្តែយើងកុំគូសខ្លាំងពេកណាបើមិនយើងគូសខ្លាំងពេកវាទៅចេះនេះអូខេអញ្ចឹងយើងគូសមកល្មមមកឲ្យវាមើលទៅមកស្អាតមកសមរម្យបន្ថែមតិចមកអូខេអញ្ចឹងកន្លែងនេះយើងបន្ថែមតិចមកសូមវាបានធំតិចមកសូមយើងគូស
hơi lại ní dương trong cắt vi tích và bị khơi những trồng không biết nhưng đồ lại ní nè đồ không ai được hàng lừa vì mà đồ hay lại ní cái dạng đồ thế được lại nắng một thông với dương một thôi sai các bạn đấy cắt lại trong tích ok yes ok đồ lại ní ok dương mình định mở tới hai cái này nè khoác khác dương một tham năng tới thế lại ní yes ok អញ្ចឹងទាំងនេះគឺជា technique សម្រាប់ធ្វើឲ្យអក្សរនៅពីក្រោយ object ដែលយើងធ្វើនៅក្នុងកម្មវិធី Adobe Photoshop បាទអញ្ចឹងសម្រាប់បងប្អូនតាមបងប្អូនជាយ៉ាងណាដែរចំពោះវីដេអូមួយនេះសូមជួយ comment នៅខាងក្រោមវីដេអូផងហើយជាការនេះដែរខ្ញុំក៏សូមអរគុណបងប្អូនអរគ្នាដែលតែងតែ like ហើយនិង share នៅវីដេអូរបស់ខ្ញុំសម្រាប់បងប្អូនថ្មីៗសូមជួយ like page ឬក៏ follow និង subscribe channel YouTube ដើម្បីទទួលបាននូវមេរៀនថ្មីៗទាក់ទងជាមួយផ្នែក design ហើយនិងការកាត់តវីដេអូដែលខ្ញុំនឹងផុសនៅរៀងរាល់សប្តាហ៍បាទជំរាបលាបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ